វ៉ាវភ្នំពេញជាប់ចំណាត់ថ្នាក់លេខ2ក្នុងចំណោមរាជធានី និងទីក្រុងដែលមានជីវិតពេលរាត្រីដ៏ល្អបំផុតនៅក្នុងពិភពលោករាជធានីភ្នំពេញ ដែលជាបេះដូងរបស់ព្រះរាជាណាចក្រកម្ពុជា បានជាប់ចំណាត់ថ្នាក់លេខ2ក្នុងចំណោមរាជធានី និងទីក្រុងធំៗទាំង14នៅលើពិភពលោក ជាទីក្រុងដែលមានជីវិតពេលរាត្រីដ៏ល្អបំផុតនេះបើយោងតាមការចេញផ្សាយរបស់គេហទំព័រ Visa to Fly កាលពីពេលថ្មីៗនេះប្រភពដដែលបានបញ្ជាក់ថា ការកម្សាន្តនៅក្នុងពេលរាត្រីរបស់ព្រះរាជាណាចក្រកម្ពុជា គឺល្អឥតខ្ចោះជាមួយនឹងវប្បធម៌ដ៏រស់រវើក និងភាពស៊ីវិល័យដែលនឹងផ្ដល់ជូនដល់មនុស្សគ្រប់គ្នា ពីកន្លែងអាថ៌កំបាំងមួយទៅកន្លែងអាថ៌កំបាំងមួយទៀត ជាពិសេសនៅពេលទៅដល់កន្លែងអង្គុយមាត់ទន្លេមុខព្រះបរមព្រះរាជវាំងអ្នកទាំងអស់គ្នានឹងទទួលបាននូវទិដ្ឋភាពកម្សាន្តពេលរាត្រីជាមួយនឹងតម្លៃដ៏សមរម្យជាពិសេសសម្រាប់អ្នកធ្វើដំណើរបែបសន្សំថវិកា និងអ្នកចូលចិត្តពិធីជប់លៀងផ្សេងៗក្នុងពេលរាត្រី សូមបញ្ជាក់ថាចំណាត់ថ្នាក់ទី1បានទៅលើទីក្រុងបាងកកនៃប្រទេសថៃ កោះបាលីនៃប្រទេសឥណ្ឌូនេស៊ីជាប់ចំណាត់ថ្នាក់ទី3ទីក្រុងឌូបៃនៃអេមីរ៉ាតអារ៉ាប់រួមជាប់ចំណាត់ថ្នាក់ទី4ខណៈទីក្រុងហូជីមីញនៃប្រទេសវៀតណាមទទួលបានចំណាត់ថ្នាក់ទី5។